ai lụa đó là nghỉ bên tiết à lụa đó là nghỉ mong à hay châu bê bạc chăng à chà năng ngày chà chà bê bạc nuôi chờ ăn nó tại mặt trăng luôn anh ơi. Anh ấy tập buôn một bông ấy nhá. Chà. Làm lá phi nào một bông. Ô, hoặc một đứa tràn chiêng nó. Chà. Anh ấy quạt phơ bọc phê chia lẹ cả nạ nông cổ.
េះជួលថ្លៃថ្លៃដែរបងឯងតែ25មកប៉ុណ្ណឹងថ្ងៃ25អត់មានទៀតហ៎ហើយដល់មិនអំជួលក៏ញ៉ាំមកណានំគេប្រែប្រែគេមានជួលអ្នកថតមកចា៎ ទៅបានតែមកទីហ្នឹងមក
្នឹងហើយងំចាំទៅទេបាយកានលោកទីចាអ្នកក្រតខំរងយើងខំរងតាទេអាចជាពុទ្ធិនៅអាចជានៅទៀតចាឡើងគាត់លោកដាច់ចាលោកផ្លែតដាក់មកអស់ជានឆ្អិនគេយកអស់ជានឆ្អិនគេយកអស់គេប្រាប់នឹងទៅមុំមកគេចង់ឲ្យបងឯងធ្វើនឹងម៉ាស៊ីនណែមានម៉ាស៊ីនធ្វើសំដាយតែធ្វើសំដាយអូចង់ឲ្យយើងពាក់ស្រោមដៃហ្នឹងហើយចាពាក់ស្រោមដៃទៅគេមើលមកវាមានអនាម័យចាហើយយើងធ្លាប់នឹងអាហ្នឹងហើយសំខាន់ឲ្យលាងដៃឲ្យស្អាតណាបងណាតែយើងមានការនៃទៀតមកចាតែធ្វើនំហើយបងប្អូនដែលបានទស្សនាវីដេអូរបស់យើងខ្ញុំសូមគោរពលំអរកាយជម្រាបលា